សូមស្វាគមន៍មកកាន់កម្មវិធី Sabai Session by Play ហើយថ្ងៃនេះដែរយើងនឹងមកជួបតារាចម្រៀងយើងម្នាក់ទៀតហើយកញ្ញាម៉ាម៉ានឹងបកស្រាយបទចម្រៀងតោះឥឡូវយើងទៅជួបគាត់ទាំងអស់គ្នាជម្រាបសួរម៉ាម៉ាចាសុខសប្បាយទេចាសុខសប្បាយធម្មតាចុះបងវិញចាសុខសប្បាយដូចគ្នាហើយមករយៈហ្នឹងការងារមមាញឹកមិនដែរចាការងារដូចជាអត់សូវមមាញឹកម៉ែនេះដើមដើមឆ្នាំមកតែតិចទៀតទៅអាចនឹងមមាញឹកយើងចេញបទចម្រៀងអីច្រើនដែរចាចង់សួរចំណាប់អារម្មណ៍របស់ម៉ាម៉ាក្រោយពីបកស្រាយចម្រៀងទាំង5បទមិញហ្នឹងតើមានអារម្មណ៍មិនដែរចាំមានអារម្មណ៍ថាសប្បាយហើយក៏រំភើបព្រោះដោយសារតែខ្ញុំចូលចិត្តបទបបងបងពីមុនដែលជា idol អញ្ចឹងទៅមានឱកាសបានបកស្រាយបទរបស់ពួកគាត់គឺសប្បាយចិត្តខ្លាំងមែនតើចាចំពោះបងវិញគឺស្ដាប់ម៉ាម៉ាជ្រៀងបាញ់មិញមានអារម្មណ៍ថាលងលួយបាត់ទាំងអស់ហ្នឹងជាពិសេសបាត់ទី5ដែលបងស្ដាប់មិញណាចង់សួរម៉ាម៉ាមួយសំណួរទៀតតកតងជាមួយនឹងក្នុងចំណោមចម្រៀង5បាត់មិញតើអារម្មណ៍ម៉ាម៉ាផ្ទាល់ស្រឡាញ់បាត់ណាខ្លាំងជាងគេចាសម្រាប់ខ្ញុំគឺមាន2បាត់ដែលខ្ញុំស្រឡាញ់ខ្លាំងជាងគេបាត់កុំស្ដាយពេលបាត់បងខ្ញុំហើយនឹងលឺសំឡេងអ្វីទេអូបើបងស្រឡាញ់បាត់ទី5លុយបងនិយាយមិញអញ្ចឹងគឺបាត់អីគេគេមិនបានស្រឡាញ់ខ្ញុំគេមិនបានស្រឡាញ់យើងទេធ្លាប់លុយស្រឡាញ់គេមកធ្លាប់ដែរចឹងបានចូលចិត្តតែបងហ្នឹងហើយជួបម៉ាម៉ាវិញពីបាត់ហ្នឹងធ្លាប់មានអារម្មណ៍ដិតដាមមិនដែរបានយើងស្រឡាញ់បាត់ពីហ្នឹងចាដោយសារតែបាត់កុំស្ដាយពេលដែលបាត់បងខ្ញុំហ្នឹងពេលខ្លះយើងមានអារម្មណ៍មួយថាពេលដែលយើងពិបាកចិត្តឬក៏មនុស្សជុំវិញខ្លួនគេអត់សូវខ្វល់ពីយើងអញ្ចឹងទៅយើងក៏ចាប់ដើមមានអារម្មណ៍ថាកុំស្ដាយពេលដែលបាត់បងយើងអីចឹងទៅហើយសម្រាប់បាត់លីសំណេអ្វីទេបាត់នឹងក៏ជាបាត់របស់ខ្ញុំផ្ទាល់ហើយក៏ធ្វើចេញពីអារម្មណ៍របស់ខ្ញុំផ្ទាល់ផងដែរអញ្ចឹងទៅយើងមកបាត់ហ្នឹងគឺជាវាជា memory របស់ខ្ញុំផងដែរអូខេពិតជាល្អមែនតើហ្នឹងហើយសំណួរបន្ទាប់ទៀតតើម៉ាម៉ាមានអារម្មណ៍មិនដែរក្រោយពីបានចូលរួមក្នុងកម្មវិធី Sabai Session by Playing ណាដោយសារបាត់កម្មវិធីយើងបែប cover បែប acoustic អញ្ចឹងណាចាសម្រាប់អ្នកខ្ញុំមានអារម្មណ៍ថាសប្បាយក៏រំភើបចាតែបានខាងសប្បាយ season by playing ផ្ដល់ឱកាសឲ្យរូបនេះខ្ញុំបានបកស្រាយជាចម្រៀងបែប cover នៅក្នុងកម្មវិធីផងដែរអូខេអរគុណច្រើនម៉ាម៉ាជាចុងក្រោយមានពាក្យពេចន៍អ្វីផ្ដាំផ្ញើទៅដល់ទស្សនិកជនឬក៏ដូចជា fan fan របស់ម៉ាម៉ាដែរចាជាចុងក្រោយអ្នកខ្ញុំម៉ាម៉ាក៏សូមអរគុណទៅដល់កម្មវិធីសប្បាយ season by playing ដែលបានផ្ដល់កិត្តិយសដល់អ្នកខ្ញុំនៅក្នុងកម្មវិធីនេះផងដែរចាក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនដែលតាមដានទស្សនាកម្មវិធីនេះតាំងពីដើមដល់ចប់ចាក៏សូមជូនពរឲ្យទទួលទានមានបានរកស៊ីមានបានធ្វើដំណើរតាមផ្លូវសុខសบายនិងជៀសផុតពីជំងឺដែលកាយសាហាវរបស់យើងផងដែរក្បោះក្បាយមែនតែនសម្រាប់សារផ្ដាំផ្ញើទៅដល់ទស្សនិកជនដូចជា fan fan របស់ម៉ាម៉ាចានៅពេលនេះកម្មវិធីសប្បាយ session by play របស់យើងក៏បានមកដល់ទីបញ្ចប់ផងដែរហើយយើងនឹងជួបគ្នានៅ session ក្រោយៗទៀតបាយបាយ